Hey សួស្តី អ្នក នេះ ខ្ញុំ ធ្វើ video clip នេះ ទី គឺ ចង់ លះ ថា អរគុណ ខ្លាំង មែន ទែន ចំពោះ 1000 subscriber អរគុណ អ្នក គ្រប់ គ្នា ដែល បាន ជួយ subscribe អរគុណ អ្នក ដែល ចំណាយ ពេល វេលា ស្ដាប់ ខ្ញុំ និយាយ ឬ ក៏ ស្ដាប់ ចំណាប់ អារម្មណ៍ ផង ខ្ញុំ ចំពោះ រឿង នៅ ពេល ដែល ខ្ញុំ review រឿង អី ហ្នឹង ជា មធ្យម ជា មើល 1000 subscriber ហ្នឹង ជា មធ្យម video ផង ខ្ញុំ review ផាជា 100-200 view ហ្នឹង អរគុណ មែន ទែន ដែល បាន មើលហើយអ្នក comment ថាជា 10-20 comment ហើយនិយាយទៅមុខអដែលសឹងគ្រប់វីដេអូហើយអរគុណអ្នកគ្នានឹងមែនតើខ្ញុំអត់មាន celebrate ទេ 1000 subscriber គឺចង់ប្រាប់ថាខ្ញុំនឹងធ្វើវីដេអូ Q&A អ្នកទាំងអស់គ្នាអាចសួរអីក៏បានដែរតាក់ទងនឹងរឿងតាក់ទងនឹងលក្ខណៈ director ឬក៏តារាសម្ដែងនិយាយទៅអីក៏ដោយតាក់ទងនឹង movies ខ្ញុំនឹងព្យាយាមឆ្លើយបានប្រាប់ថាខ្ញុំសួរសំណួរណាដែលមានចម្លើយនៅក្នុង Google ណាសួរសំណួរលក្ខណៈតាក់ទងនឹងចំណាប់អារម្មណ៍ឬក៏តាក់ទងអីទៅខ្ញុំសួរសំណួរលក្ខណៈមួយម៉ាត់ឆ្លើយមួយម៉ាត់ឬក៏សំណួរនេះខ្ញុំនិយាយចេះសំណួរមានចម្លើយក្នុង Google search Google ខ្លួនឯងទៅសួរតាក់ទងនឹងរឿងទូទៅច្រើនតិចមកព្រោះអ្នកដែលឆាតសួរខ្ញុំពេលច្រើនគឺសួររឿង superhero សួរអីមើលទៅធំធំហើយក៏មើលរឿង superhero ច្រើនមិនមើលរឿងទូទៅខ្លះទៅមានរឿងច្រើនល្អមើលច្រើនមែនទេនឹងហើយខ្ញុំនឹងកាន់តែសប្បាយចិត្តបើសិនជាមានសួរខ្ញុំតាក់ទងនឹង Batman Batman That's what I said Batman No, you're saying Batman. Listen, I'm Batman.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  ដឹងហើយអរគុណមែនទែនចំពោះ 1000 subscriber យើងជួបគ្នានៅវីដេអូក្រោយទៀត Bye bye.